ោកម្ចាស់អញ្ចឹងប្រងម្ចាស់ហ្វូនឹងថាលោករៀបចំគុំប្រទ្រង់យ៉ាងម៉េចទេប្អូនម្ចាស់ហ្វូសួរដេញដោលពីរឿងនេះខ្ញុំខឹងខ្លាំងពេកក៏ប្រាប់ទ្រង់ថាខ្ញុំបានយកពាក្យបដអក្រិតនៅអង្គម្ចាស់ឈុនទៅរាជធានីបកគលឲ្យផ្នែកព្រំបន្ទាន់ថ្វាយបកគលណាបាត់ទៅហើយវិបោហាវិបោហើយចប់ហើយលោកអើយ៉ាងតើវិបោអីលោកម្ចាស់និយាយការពិតប្រាប់នៅអង្គម្ចាស់ហ្វូអញ្ចឹងទ្រង់មុខជាតែប្លន់ពាក្យមិនណាំទៅបាត់គិតយ៉ាងម៉េចទៅហើយអាយ៉ាការពិនគឺប្រអងម្ចាស់បញ្ឆោតឲ្យពួកយើងទៅសំណាក់ត្រង់នៅចង់ជិញពួកយើងយ៉ាងបាច់ទៀតនេះគឺល្បីបញ្ឆោតអាចទៅមីរូងខ្ញុំត្រមើសិនតោះតាយើងលំចារឿងនេះកាលឡើងដោយសារខ្ញុំគួរតែទៅជួយជឿគុណអញកុំអស់ទៅចាំមើលសភាពការសិនរឿងនេះអាក្រក់មកពីខ្ញុំទេខ្ញុំទៅនិយាយការពិតប្រាប់ប្រអងម្ចាស់ពួកអស់លេងហើយរឿងនេះគឺមកពីខ្ញុំល្ងងណាស់បែរជាឲ្យលបងអើយ៉ាងមកជួយលោកម្ចាស់ទាំងអស់គ្នាភ្លេចគិតដល់ពាក្យបណ្ដាំនោះបើមានរឿងកើតឡើងគិតយ៉ាងម៉េចទៅឯងហ៊ានដេញសម្លាប់មន្ត្រីរាជការផងឯងមិនចង់រស់ទេអាយគេណាស់មិនបានចេះសម្លាប់មនុស្សកំរីរែងបែកកូនរបស់ឯងរហ័សយ៉ាងនេះមិនដូចជាក្បាច់កូនរបស់ភូមិភាគកណ្ដាលទេឯងជាអ្នកណាសុំនាងឈប់សិនលោកត្រមបន្តិចទេសុំនាងទៅស្រុកសានហើប្រាប់លោកជាវៃស្រុកផឹងថាពាក្យបណ្ដឹងនឹងភ័ស្តុតាងរបស់អ្នកអង្គម្ចាស់ឈុនត្រូវគេប្លន់បាត់ទៅហើយនេះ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 ដល់ខ្លួនឡើងលោកត្រមបន្តិចទេដល់ខ្លួនឡើងណៃលោកដាច់ខ្លួនឡើងណៃលោកដាច់ខ្លួនឡើងលោកត្រមបន្តិចទៅណៃនេះនេះសម្រាប់មនុស្សខ្ញុំអត់ទេខ្ញុំមិនបានសម្រាប់មនុស្សទេសឹងអូកុំនិយាយព្រៀបណាត្រូវហើយខ្ញុំជឿថានេះមិនមែនជាអ្នកសម្រាប់ទេបើអញ្ចឹងអ្នកណាជាអ្នកសម្រាប់នេះរកឃើញគេដល់របៀបម៉េចខ្ញុំតាមជនអាខ្មៅមកដល់ទីនេះហើយប្រុសម្នាក់នេះគឺជនអាខ្មៅនោះជាអ្នកសម្រាប់ត្រូវហើយខ្ញុំក៏ធ្លាប់ប្រយុទ្ធជាមួយជនអាខ្មៅនោះពីរដងដែរនេះរកឃើញវាដល់របៀបម៉េចតើរនិងវាយ៉ាងម៉េចទៅវិញមិញនេះគេនិយាយថាផតតាំងនឹងពាក្យបណ្ដឹងរបស់ព្រះអង្គម្ចាស់ឈុនត្រូវគេប្លន់យុទ្ធបាត់ហើយអាវិបងបាត់អស់ហើយអាវិបងហើយសេចក្ដីបងថងពួកយើងមកយឺតហើយគឺនឹងចាស់ទៀតហើយជ្រុលពេកហើយពិតជាប្រសិនពេលនេះចាំមើលផឹងចិត្តការគុំប្រុសខ្ញុំរបៀបមិនពាក្យបណ្ដឹងបានយកមកវិញហើយអញ្ចឹងព្រះអង្គម្ចាស់គួរតែឆាប់ទៅទទួលអ្នកអង្គម្ចាស់ត្រឡប់មកវិញប្រកបខ្ញុំនឹងទៅទទួលគុំប្រុសខ្ញុំត្រឡប់មកវិញចាំមើលលើកនេះផឹងហ៊ានធ្វើអីខ្ញុំ
ឲ្យតែទទួលអ្នកអង្គម្ចាស់ត្រឡប់មកវិញបានអញ្ចឹងរឿងច្បាយស្រុកនោះប្រគល់ឲ្យខ្ញុំបានហើយអឺជីនេះនាងថាមើលគិតធ្វើយ៉ាងម៉េចព្រះអង្គម្ចាស់ផឹងផឹងគ្រាន់តែជាច្បាយស្រុកម្នាក់ប៉ុណ្ណោះវាក៏ហ៊ានប្រឆាំងនឹងព្រះអង្គម្ចាស់ដែរខ្ញុំត្រូវតែបដៅវាឲ្យបានល្អម្ដងបើចាំបាច់នឹងបដិញវាចេញពីក្រុងសានហើលោលោចាំខ្ញុំទៅទទួលកំប្រខ្ញុំមកវិញសិនអ្នកខ្លានអីយ៉ាងនេះជាសាននេះអង្គដែលលោកចូលចិត្តពិសាសុំជ័យបានស្រឡំហេលោកផឹកច្រើនពេកហើយនេះយកចិត្តទុកដាក់ខ្ញុំឡើយលោកណាយកចិត្តទុកដាក់នឹងលោកនោះប៉ុន្តែលោកសន្យានឹងខ្ញុំថាត្រូវរកខិតតកឲ្យខ្ញុំខ្ញុំធ្លាប់សន្យានេះទឹកចិត្តចុះទុកពេលឲ្យខ្ញុំមួយខែមួយខែក្រោយបើខ្ញុំចាប់វាមិនបានទេក្បាលខ្ញុំប្រគល់នាងកាត់ចុះខ្ញុំស្គាល់លោកម្ដងពេលនេះលោកគឺញញឹមចាប់រហូតចាំមិនដឹងគឺក្បាយប្រហានដល់លោកខ្លាំងណាស់មិនធំណាស់ទេគ្រាន់តែចំណាយកម្លាំងឲ្យច្រើនយ៉ាងនេះទើបអាចធ្វើឲ្យអ្នកអង្គម្ចាស់ឈុនសារធិបពេលនេះឃាតករនឹងមិនទាន់ដាក់ទោសគំនុំជីវគុណនឹងមិនទាន់បានសងសឹកខ្ញុំគ្រាន់តែមិនសុខចិត្តតែប៉ុណ្ណោះស្មាមដាថាអ្នកលះហានអីយ៉ាងទៅក៏មិនសុខចិត្តដែរមកអង្គុយចុះមកមកផឹកទៅខ្ញុំបាត់ផឹងផឹងសូមគោរពព្រះអង្គម្ចាស់ហ្វូមិនមិនទេផឹងផឹងសន្តិសុខរបស់លោកស្លាប់បាត់នៅពាក់កណ្ដាលភ្លើងហើយមិនទេព្រះអង្គម្ចាស់ហ្វូមិនបានជាព្រះអង្គម្ចាស់ដឹងអញ្ចឹងយឺមិនលោកយល់ថាខ្ញុំសម្លាប់ហើយខ្ញុំស៊ីឆ្អែតអត់កាំងងាយធ្វើសម្លាប់វាធ្វើអីគឺមានមនុស្សទៅប្រាប់ព្រះអង្គម្ចាស់ថាសន្តិសុខនោះស្លាប់នៅក្នុងវិហារបាក់បែកមួយដែលនៅក្រៅស្រុកសិនហឺដូច្នេះខ្ញុំត្រូវប្រាប់លោកទៅទូតលោកម្ចាស់លោកម្ចាស់អូសូមគ្រប់ប្រមម្ចាស់និយាយមកមិនបានអញ្ចឹងបើនេះភឹមភឹមព្រិនខ្ញុំបើនិយាយប្រាប់លោកហិចទៅហើយទៅម្នាក់នេះយកផុតតាំងមកដឹងគុណប្រុសខ្ញុំគុណប្រុសខ្ញុំប្រកបចលឹមសមនកាប្រដូចចម្លែកប៉ុន្តែលោកខំខ្លួនគុណប្រុសខ្ញុំចាប់គុណប្រុសខ្ញុំរឿងនេះខ្ញុំមិនទាន់ចំណេះបញ្ជាជាមួយនឹងលោកផងបើលោកអត់មានផុតតាំងទីឆាប់លេងកូនប្រុសខ្ញុំភ្លាមបើមិនចឹងខ្ញុំនឹងទូដល់ប្រគុណណាហើយដាក់ទូលោកអ
េកងជើងបាត់លោកម្ចាស់ឆាប់ចូលទៅក្នុងគុកហើយនាំអ្នកអស់ម្ចាស់ឈុនចេញមកភ្លាមបាត់បេដាបេដាបេដាបងដឹងថាបេដាប្រកាសជួយមកជួយបងមន្ត្រីចង្រៃអីនេះគុំតែមានថ្ងៃមួយយើងនឹងសងសឹកហេតុអីក៏រឿងនេះខ្លាចតិចចឹងចាស់តើពេលនេះខ្ញុំគួរធ្វើយ៉ាងម៉េចទៅវិញតើលោកចាស់លោកចាស់មិនក៏អញ្ចឹងឥឡូវយើងគិតយ៉ាងម៉េចហើយអាក្រក់មកពីខ្ញុំមកពីខ្ញុំនិយាយការពិតប្រាប់ប្រអមម្ចាស់ហ្វូស្មោះមកដល់ថាស្មោះមកដល់ថាប្រអមម្ចាស់ចាត់មនុស្សឲ្យទៅសម្លាប់សន្តិសុខហឺសន្តិសុខហឺក៏ស្លាប់បាត់ផុតតាំងក៏បាត់ទៀតយើងចង់ប្តឹងពួកគេមិនអាចធ្វើទៅរួចទេផឹងសិងកុំនិយាយផ្ដេសផ្ដាសពេលនេះពួកយើងគ្មានខុសតាំងអាចបញ្ជាក់បានថាគឺប្រអមម្ចាស់ហ្វូសម្លាប់សន្តិសុខហឺទេបើមិនមែនត្រង់តើនៅមានអ្នកណាទៀតត្រូវហើយលោកម្ចាស់លើនេះប្រកាសជាពិបាកហើយត្រូវហើយសិស្សច្បងទី2និយាយត្រូវអាប្រអមម្ចាស់ចក្រៃនេះខ្ញុំរឹតតែគិតរឹតតែកដៅកាយមិនបានទេខ្ញុំត្រូវទៅរកគេចំណាំបញ្ជាជឿប៉ាកុំឆេឆាពេកបន្តហើយលោកម្ចាស់ខ្ញុំទ្រាំនឹងកំហឹងនេះមិនបានទេនៅប្រហូគុណសាយរបស់លោកខ្ញុំចាប់ទុកក្នុងចិត្តហើយលោកម្ចាស់មានប្រសាទត្រូវរឿងទុយមិនអត់ធ្មត់ធ្វើខឹកគេកាធំពួកយើងរួមជួបបាយទៀតទៅអាយ៉ានឹងមានជួបបាយទៀតទៅផតតាំងនឹងពីម្ដងបានបាត់អស់ទៅហើយមនុស្សក៏នាំទៅបាត់ថ្ងៃក្រោយបើចង់ចាប់វាពិបាកជាងឡើងទៅលើមេឃទៅទៀតអត់ត្រូវពួកលោកមកទាំងអស់គ្នាហើយឯណាលបងអីយ៉ាបើសិនជាគាត់នៅប្រកាសជាមានជួបបាយផ្សេងហើយគឺចេះទេសាច់បងធំខ្ញុំគាត់ឃើញសន្តិសុខហឺស្លាប់បាត់ផតតាំងក៏ត្រូវបាត់ទៀតគាត់អស់សង្ឃឹមខ្លាំងណាស់សាច់បងធំខ្ញុំអស់សង្ឃឹមខ្លាំងណាស់កាត់ចេញតែញ៉ាំស្រាប់បាត់ទុកបាត់ទៅហើយត្រូវហើយត្រូវហើយបើមិនបាត់ទុកថាធ្វើឲ្យបាត់ទៀតទៅបេដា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 លឹកទឹកគុំលឹកទឹកគុំថ្ងៃនេះយើងត្រូវវែកដេកឆាន់អីឲ្យស្លឹបមើលកណ្ដាលហើយសេះយូមីនីគូសាមកបេដាបេដាកុំអីបេដាព្រះអង្គម្ចាស់កុំខ្ញាស់ព្រះអង្គម្ចាស់រឿងនេះបានកន្លងផុតហើយការសំខាន់នៅពេលនេះគឺចាំមើលផឹងផឹងនោះតមកទៀតធ្វើរបៀបម៉េចនៅត្រូវប្រយ័ត្នឈៀវគួននោះមកសងសឹកទីត្រូវហើយបេដាបំរើកណ្ដាលអីសេះយឹមមកជិះពួកឯងយឹមកូនយើងទៅថ្ងៃទឹកយប់មិនឲ្យចេញទៅក្រៅទីបើវានឹងចេញទៅក្រៅទីយើងនឹងសំណពអីចុះកណ្ដាលហើយហើយសេះបេដាអូវិទីនេះអ្នកអង្គម្ចាស់ចូលបន្ទុំសម្រាប់ទៅឲ្យឆាប់ឡើងមេ
កបញ្ជាព្រះអង្គម្ចាស់ជាថាអ្នកអង្គម្ចាស់នឹងស្រូបមរយៈតើជឿគុណគឺជំនីគ្រូជានិងយើងប្រកលនាងខ្ញុំដឹងខ្ញុំនឹងខំរកមជ្ឈបាយព្រះអង្គម្ចាស់មានសារសម្ងាត់មកពីរាជធានីយំនេះកណាខ្លាចទេមិនមិនដូចដល់ពេលនេះតើពួកវានៅសង្ស័យខ្ញុំទៀតមិនក៏អញ្ចឹងព្រះអង្គម្ចាស់ត្រូវការឲ្យខ្ញុំម្ចាស់ទេពួកជិតកើសិនទៅកូនណាថ្លៃពិសេសជិតកម្មន្ត្រីទីឆ្កាមានតែបង្ករឿងកាន់តែធំរឿងនេះចង់ខ្ញុំគិតតែច្បាស់លុស្សជីនេះឬមួយក៏នឹកជឿរំស្ជបាយខ្ញុំផងទីចាលោកចាស់តើមានរឿងអីហ៎លោកគ្រូមកហើយអញ្ជើញគាត់ចូលមកបាទលោកចាស់ទាំងពីរសុំចេញខ្ញុំបាទផឹងផឹងសុំគោរពលោកគ្រូអេមិនបាច់គូសុំទេក្រត់ឡើងក្រត់សូមអរគុណលោកគ្រូអូគាត់គឺលោកម្ចាស់ឆាងលោកនៅផ្នែកព្រំតាន់ខ្ញុំបាត់ផឹងផឹងចវាយស្រុកសានហើសូមគោរពលោកម្ចាស់ឆាងអើយក្រោកឡើងក្រោកឡើងអាចាលោកម្ចាស់លូឧស្សាហ៍សរសើរលោកនៅមុខខ្ញុំណាស់ថាលោកត្រឹមត្រូវមើលម៉ាត់ហើយពូកែណាស់ថ្ងៃនេះបានជួបពិតជាមិនខុសមែនសរសើរខ្ញុំពេកហើយមិនហ៊ានទទួលទេលោកគ្រូលោកម្ចាស់ឆាងសូមចេញអង្គុយបានអូលោកបាទបានសូមជួយលើកតែមកអូបាទជាសតាល្អសំជិល្អលោកគ្រូលោកម្ចាស់ឆាងហេតុអីក៏មកទីនេះទាំងយប់អញ្ចឹងអូប៉ុន្មានឆ្នាំនេះយើងតាក់ទងគ្នាតាមរយៈសម្បត្តិរហូតឯងសរសេរប្រាប់ថាព្រះអង្គម្ចាស់ឈុនកូនព្រះអង្គម្ចាស់ហ្វូនៅទីនេះធ្វើតាមអំពើចិត្តយើងក៏រំលឹករឿងនេះប្រាប់លោកម្ចាស់ឆាងម្យ៉ាងវិញទៀតពេលនេះលោកម្ចាស់ឆាងកំពុងតែស៊ើបរឿងក្តីមួយអូលោកគ្រូទីនេះអត់មានអ្នកក្រៅទេសូមលោកគ្រូនិយាយតាមត្រង់ម្ចាស់អូលោកម្ចាស់ឆាងសង្ស័យថាព្រះអង្គម្ចាស់ហ្វូកំពុងតែរៀបចំអបាយកលក្បត់ក្បត់ណានេះគឺជាទោសធំអាចបង្ហាញជីវិតទាំង9ពូជបានណាព្រះអង្គម្ចាស់ហ្វូជាសាច់ញាតិសានុវងទទួលប្រគំធំណាត្រង់ហ៊ានដែរមិននឹងមិនហ៊ានម្យ៉ាងវិញទៀតលោកម្ចាស់ឆាក៏សឹកមុខសញ្ញាខ្លះខ្លះអញ្ចឹងដូច្នេះខ្ញុំឮលោកម្ចាស់លូនិយាយថាសិស្សរបស់គាត់មិននៅស្រុកសានហឺមិនខ្លាញ់អ្នកធំហ៊ានប្រឆាំងជាមួយនឹងព្រះអង្គម្ចាស់ហ្វូខ្ញុំនឹងលោកម្ចាស់លូមិនចង់ឲ្យផ្អល់ដល់មន្ត្រីមូលដ្ឋានក៏ប្រញាប់មកទីនេះដើម្បីរកការពិតការពិតគឺអញ្ចឹងទេលោកគ្រូលោកម្ចាស់ឆាង
បើអញ្ចឹងអ្នកតាពីនៅសំណាក់ខ្ញុំសិនទៅបានទេទេរឿងនេះមិនអាចឲ្យអ្នកណាដឹងដាច់ខាតអូអីលឹងពួកយើងស្នាក់នៅផ្ទះសំណាក់អ៊ីងឈុនបើអញ្ចឹងក៏ល្អម្យ៉ាងដែរអញ្ចឹងចាំខ្ញុំចាត់គេឲ្យទៅការពារលោកម្ចាស់អូការពារសុខភាពលោកម្ចាស់ឆាគឺជាការចាំបាច់ប៉ុន្តែគ្រូមិនចង់ឲ្យភ្ញាក់ផ្អើលដល់ពួកសន្តិសុខទេអេខ្ញុំនឹកឃើញហើយលោកគ្រូខ្ញុំមានមិត្តភក្តិល្អម្នាក់គឺម្ចាស់សំណាក់តូចនៅសំណាក់ការពារសានថៃឈ្មោះហួងធានប៉ាហួងធានហួងធានប៉ាអពុកគេគឺហួងសានថៃម្ចាស់សំណាក់ធំនៃសំណាក់ការពារសានថៃមានរហស្សនាមថាស្ដេចក្រាញ់ខាងត្បូងដល់ល្បីឈ្មោះនៅក្នុងពិភពគុណអូហួងសានថៃនេះខ្ញុំធ្លាប់ឮដែរចរិតតលាយវិជាគុណខ្លាំងពូកែអញ្ចឹងកូនរបស់គេប្រកាសជាមិនសូវអន់ប្រមាណទេត្រូវហើយខ្ញុំនឹងអញ្ជើញធានប៉ាចាត់គ្នាក្នុងសំណាក់ការពារទៅជុំវិញផ្ទះសំណាក់ការពារលោកម្ចាស់បើអញ្ចឹងបាទពួកយើងលាទៅវិញហើយអូលោកម្ចាស់ទាំងពីរខ្ញុំនឹងទៅតាមក្រោយលោកអូលោកគ្រូលោកម្ចាស់ឆាងសូមអញ្ជើញបាទបាទបាទហើយមិនបាច់ជូនគ្រូទេបើថាប្រអំម្ចាស់ហ្វូកាន់ជើងកូនខ្ញុំជឿតែលោកម្ចាស់ឆាងថាត្រង់មានបំណងនឹងក្បត់រឿងនេះខ្ញុំពិតជាពិបាកនឹងជឿណាអឺមែនទេលោកម្ចាស់អញ្ចឹងលោកគ្រូលោកឲ្យអ្នកណាការពារលោកគ្រូខ្ញុំបើអញ្ចឹងគឺពឹងទៅលើឲ្យយ៉ាងហើយអីអេធានប៉ាយ៉ាងម៉េចហើយនៅទីនេះទម្លាប់បានទេអោះផ្ទះរបស់ឯងគឺអ្នកមាននៅរាជធានីប្រកបជាស្អាតជាផ្ទះខ្ញុំហើយមិននឹងអាចទេលោកមើលទីឃ្លីធំយ៉ាងនេះអ្នកមានសារទទួលភ្ញៀវធំយ៉ាងនេះទីឯងមិននឹងទម្លាប់មិនបានទេប៉ុណ្ណឹងថាស្អាតដែរក្រំតែប៉ុណ្ណឹងមានអីគួរអស់ចាតទៅបើយកទៅប្រៀបធៀបនឹងរាជមានរឿងអីណាអូគ្មានអីទេអីជិះអាចជិះអូគួរជិះអាចជិះប៉ុន្តែប៉ុន្តែចេញមកច្រើនថ្ងៃហើយគួរតែត្រប់ទៅវិញហើយអូប៉ុន្តែទើបតែធ្វើបងប្អូនធន់នឹងគ្នាបានប្រមាណថ្ងៃប៉ុណ្ណោះត្រូវបែកគ្នាហើយខ្ញុំពិតជាមិនអាចចឹងខ្ញុំតែមិនអាចចឹងខ្ញុំដឹងតាំងពីដំបូងមកណាប៉ុន្តែលេខថាអ៊ំប្រុសមានរហស្សនាមថាស្ដេចក្រាញ់ខាងត្បូងដល់ពេលនេះនៅមិនទាន់បានជួបទេត្រូវហើយពិតជាចៃដន្យមែនពួកខ្ញុំទៅដើរលេងបាត់ហើយដល់ពេលនេះហើយមិនទាន់មកវិញទេឥឡូវចេះចោះឯងនៅប្រមាណថ្ងៃទៀតទៅចាំពួកខ្ញុំត្រឡប់មកវិញខ្ញុំនាំឯងទៅជួបគាត់ល្អល្អមិនបានទេពួកយើងទៅតែទៅបើមិនអញ្ចឹងទេក្បាលខ្ញុំមុខតែហេមិនក្អែខ្លាច់បែខ្លាច់ជេរហីហឺឯងដល់ពេលនោះនេះប្រុសលោកចាប់ផឹងមកដល់ហើយឆាប់ជួយឲ្យគាត់ចូលមកបាទលោកចាស់លោកម្ចាស់សំគ្រប់លោកម្ចាស់ម្ចាស់មិនបាច់គួសំទេអញ្ជើញលោកម្ចាស់មិនក៏យប់យ៉ាងនេះទៅហើយនៅតែជួយមកទៀតខ្ញុំមកថ្ងៃនេះក៏មានការចង់ឯងជួយខ្ញុំបន្តិចមានរឿងអីលោកម្ចាស់ផ្ដាយផ្ដាំមកចង់
អូគឺអញ្ចេះលោកគ្រូខ្ញុំនិងលោកម្ចាស់ឆាងមកដល់ស្រុកសានហើហើយពួកគាត់អត់មាននាំអង្គរៈមកទេហើយដូច្នេះខ្ញុំចង់ឲ្យឯងការពារលោកម្ចាស់ឆាងដោយសម្ងាត់លោកម្ចាស់ឆាងគេឆាងលន់នៅផ្នែកមន្ត្រីហ្នឹងឯងប្រកាសជានឹងរឿងអីហើយអោះអត់បញ្ហាទេតាពេលនេះលោកម្ចាស់ឆាងនៅកន្លែងណាអូពួកគាត់នៅផ្ទះសំណាក់អ៊ីងឈុនគាត់មកលើកនេះគឺមិនចង់រំខានដល់សាលាស្រុកទេហើយដូច្នេះទើបខ្ញុំមកពឹងពាក់ឯងលោកម្ចាស់កំប្រួយអីរឿងនេះទៅគាត់ខ្ញុំចោះលោកម្ចាស់ខ្ញុំទៅជួយដែរបានទេសំឡាញ់បើឲ្យព្រមនៅទីនេះគឺល្អហើយលោកម្ចាស់ខ្ញុំទៅសិនហើយល្អអញ្ចឹងខ្ញុំឲ្យផឹងសិងជូនពួកឯងទៅហើយណាត្រូវចាំទៅដល់ហើយត្រូវហៅថាអ៊ំប្រុសឬទេបាទបាទលោកម្ចាស់អំប្រុសតពីខាងជមុខគ្នាយូរខ្ញុំហូរទៀតបានកូនប្រុសរបស់ហុងសានថៃនៅសំណាក់សានថៃពួកយើងល្បីឈ្មោះគាត់យូរសុំគ្រូស្មាមមកដល់តែក្មួយនៅក្មេងល្ហងកាន់សំណាក់ការពារទៅហើយអាចារ្យពិតជាអ្នកក្លាហានវ័យក្មេងមែនអំតពីសរសើរពេកថ្ងៃនេះខ្ញុំមកកម្ដរអំតពីនេះបើមានកិច្ចការអីសូមបដាយបដាមកចុះអំតពីទុកចិត្តចុះមានខ្ញុំនៅទីនេះអត់មានអ្នកណាហ៊ានបកកឬទេលោកពីអ្នកខ្លះអូគេគឺប្អូនថតរបស់ខ្ញុំគឺហ្វៃអ៊ីខាងនោះគឺជាអ្នកបម្រើរបស់គេហ្វៃអ៊ីខ្ញុំគ្រប់អំប្រុសទាំងពីរនេះបាទលោកលោកលបងលួលបងចេញទៅជជែកលេងជាមួយពួកធានបាចោះខ្ញុំនៅមានឯកសារខ្លាំងត្រូវរៀបចំទៀតអូអូអូត្រូវត្រូវធានបាទៅយើងបាទសុំជួយជួយលោកម្ចាស់អេវ៉ាន់លោកខ្ញុំយកមកហើយខ្ញុំជួយរៀបចំជូនលោកម្ចាស់មិនបាច់ទេខ្ញុំរៀបខ្លួនឯងបានហើយអូបាទអូនសម្លាញ់របស់បងតែមួយអូនសម្លាញ់មើលទៅលើមេឃើញតារាកំពុងតារះទេអាញ់អញ្ចេះអប្រុសសុំចេះសុំចេះសុំចេះអាញ់មកបាយមកហូបថ្ងៃនេះគឺសម្រាប់អំប្រុសអញ្ចឹងសុំចេះអញ្ចឹងបាទផឹកជាមួយនឹងអំប្រុសពិតជាមានកិត្តិយសមែនសុំចេះបាទចឹងកំដៅអំប្រុសផឹកបានច្រើនទេសុំចេញឡើងទៅខាងលើបាទសុំជើញជើញអមសុំជើញមកមកមកសុំចេះសុំចេះយប់ណាខ្ញុំជួយលោកម្ចាស់ទៅវិស័យនៅខាងក្រៅមិនបាច់ទេអាយត្រឡប់ទៅវិញប្រាប់លោកម្ចាស់ផងថាអ្វីអ្វីគ្រប់យ៉ាងគឺល្អណាស់បាទលោកម្ចាស់សំលៀកបំពាក់ខ្ញុំរៀបចំរួចហើយអឺតាមខ្ញុំយល់លោកឃ្លានណាចាំខ្ញុំកុំដល់លោកចុះទៅក្រោមពិសាចំណីអញ្ចឹងក៏បានម្ចាស់សំណាក់ដូចពួកឯងនេះហត់ប្រយ័ត្នអប្រុសខ្ញុំទុកកូនចៅប្រមាណអ្នកនៅសំណាក់ការពារដើម្បីទុកការពារអប្រុសបាទខ្ញុំនឹងមិនបាច់បារម្ភទេពួកខ្ញុំមិនអីទេបាទអប្រុសបើអញ្ចឹងចាំស្អែងចាំខ្ញុំមកទីទេសនាទៅចុះទៅចុះ
លីហាលីហាលីសាន់ហាលីសាន់ហាតោះពួកយើងតាពួកយើងតាលបោលូអូលបងចាំយ៉ាងម៉េចហើយរៀបចំរួចហើយលោខ្ញុំឃ្លានហើយគេហៅឲ្យខ្ញុំចុះមកមិនញ៉ាំអីនឹងហើយយប់យ៉ាងម៉េចដូចជាត្រូវបុកខំអញ្ចឹងអូចិត្តដល់ដល់កដៅប្រកាសជាសបោមោះបើអ្នកទាំងពីរអត់មានកាយទេខ្ញុំលាទៅមុនណាតិចតិចលាចិត្តលោកទូពិសាចំណេញនៅខាងក្រៅមានកូនចៅធានប៉ាកំពុងជីកខ្ញុំចូលទៅក្នុងបន្ទបលោកម្ចាស់ម្ហូបរបស់លោកមកដល់ហើយសូមចេញពិសាបាទលោកចង់ស៊ីខ្ញុំទេលោកប្រហែលពេកហើយយ៉ាងម៉េចហ្នឹងលោកម្ចាស់មកមកនេះមកណាយ៉ាងម៉េចអើអើយអីសោះណាខ្ញុំស្លាប់ទៅបិទភ្នែកមិនចិត្តទេបិទភ្នែកមិនចិត្តទេអីសោះណាត្រៃនឹងមិនអើយអ្នកបំរើបានឯងមានលឺត្រៃនឹងមាត់នេះនិយាយទីអស្អីក៏អត់មានលឺដែរអើយយកមកនេះមានអីទៅណោះអត់មានគាត់ចេះចោលមកស្អីស្អីចឹងចោលតែគេតែយ៉ាងសាប់ទៅខ្ញុំមិនខ្ញុំຕົកຕົកទៅជាងចឹងគេរឿងអីមកហូបមិនឆ្ងាញ់ទេអ្ហ្មងស្មានតែយ៉ាងមិនទៅជាងចឹងតាមតាមសឹងតែស្បកើតខ្លួនឆ្ងាញ់ទេក៏ពុកពេញនឹងអស់លេងហ្មងកុំតែចាប់មនុស្សសោះម្នាក់នោះមនុស្សសោះឡើងទៅលើហ្នឹងអូយដូចឈួតអញ្ចឹងប្រហែលហើយមិនទៅចេះចឹងកើតតែហ្នឹងមិនបាត់ទៅចិញ្ចឹមតើខ្ញុំយ៉ាងមិនចេះខ្ញុំអូលោកចាក់ស៊ីខ្ញុំហ៎លោកអីសោះអូនខ្ញុំស្លាប់ទៅបិទភ្នែកនឹងចិត្តទេតើខ្ញុំយ៉ាងមិនចេះយ៉ាងមិនទៅហើយមកពីថ្មីថ្មីនេះខ្ញុំហត់ពេកទីដឹកប៉ុន្តែក៏មិនត្រូវខ្សែភ្នែកអត់ដល់ថ្នាក់នឹងដែរពួកយើងណាមិញតើមើលខ្លាំង
លោកផឹកអស់ពីថ្ងៃតាហាំងអត់មានបញ្ហាទេអត់បញ្ហាទេនេះមិននឹងជាហេតុអីទេយប់នេះខ្ញុំដូចជាសប្បាយចិត្តដល់ហើយពាក្យចាស់ពោលថាលើកពេងជូនប្រច័នជុលពេងហើយជុលពេងជាមួយនេះមួយចុះយ៉ាងមិនដឹងលោកហៅខ្ញុំថាស្រីមេម៉ាយខ្មៃឬក៏ស្រីខ្មៃហ៊ូទីតើពីរូបប៉ុណ្ណាមានស្លាប់មកគូអាចហោះហើរតាមចិត្តតើសប្បាយយ៉ាងណាក្រន្តាក្រន្តាក្រន្តាអាយុខ្លីអីយ៉ាអត់មានទេពួកយើងសុទ្ធតែរស់នៅដល់អាយុ100ឆ្នាំសប្បាយចិត្តបន្តិចបានទេបានទេចិត្តទៅត្រូវហេពេលនេះជូននេះយ៉ាងម៉េចដល់ដល់ខាងធំអីនោះក្នុងប្រមាណថ្ងៃនេះខ្ញុំបានញ៉ាំស្រាជាមួយលោកខ្ញុំអាចយល់ដឹងថាលោកជាមនុស្សដែលមានចិត្តធូរចុះហើយបានចលងសម្រាប់អ្នកផ្ទះខ្ញុំទាំងអស់ចឹងបកស្រាយច្រើនដងណាស់ហើយមិនទុកខុសត្រង់ម្ដងនេះទេធ្វើត្បិតតែខ្ញុំមិនចេះប្រកាន់ក៏ប៉ុន្តែខ្ញុំធ្វើមនុស្សគឺមានគោលការណ៍ធ្វើអ្វីក៏ខ្ញុំសារភាពនឹងទៅទៅជឿខ្ញុំមើលមកភ្នែកខ្ញុំជឿខ្ញុំបានទេមិនមែនខ្ញុំសម្លាប់ទេបានខ្ញុំជាលោកប៉ុន្តែនៅកន្លែងកែហេតុនោះមានវត្ថុប្រចាំប៉នោះទៅត្រូវទៅរកការពិតឲ្យឃើញខ្ញុំរកការពិតឲ្យមានហេខ្ញុំមកជួយរកការពិតឲ្យមានអកូនប៉ុន្តែបលប់នៅទីនេះញ៉ាំតែរហូតយ៉ាងតែរកការពិតមិនឃើញនោះពាក្យចាត់ថាសម្ដែងច្បាប់រលំតែមើលរបូតធ្វើច្បាប់ទៅពេលនេះឬក្តីនេះនឹងមិនតមានមុខសញ្ញាតែខ្ញុំជឿថាមនុស្សល្មើច្បាប់ប្រកាសជាមានបសាទឹកផតតាគំនុំនេះខ្ញុំជឿសង្ស័យនេះផឹកទេទឹកចិត្តចុះខ្ញុំមិនចេះសួរឲ្យដឹងថាអ្នកណាជាអ្នកសម្លាប់គ្រួសារនេះសាច់ច្បងហេមានកែនេះសាច់បងធំពិតជាទំនេរមែននៅផឹកស្រាជាមួយសត្រូវខ្លួនឯងសត្រូវស្អីនេះនេះហ៊ូទាគឺស្អីទៅគឺបងប្អូនមែនទេតែមិនរីកដែរអោះលោកមិនចាប់ផឹករបស់មិនឃើញក៏ឲ្យខ្ញុំមករកបងអោះ Listen ឯងទៅនឹងធ្វើនេះមានន័យថាម៉េចនឹង
ខ្ញុំមិនតាមសួរនាងថាយ៉ាងម៉េចផងក្រែងនាងសង្ស័យសេះស្បងធំខ្ញុំជាឃាតករសម្រាប់អ្នកផ្ទះនាងហ៎មិនមែនសង្ស័យទេគឺមានភស្តុតាងខ្ញុំមិនខ្វល់ទេខ្ញុំប្រាប់នាងទៅចាស់សេះស្បងខ្ញុំជាសភាពបរិសុទ្ធត្រឹមត្រូវម្នាក់ខ្ញុំហ៊ានទៅនេះគាត់មិនសម្រាប់អ្នកផ្ទះនាងទេខ្ញុំបានទុកពេលដល់គាត់ទៅស៊ើបរកឃាតករហើយគាត់ក៏បានសន្យានឹងខ្ញុំដែរមែនទេបានញ៉ឹងទុកគាត់ជាឃាតករទៅហើយហេតុអីគាត់ទៅដល់ណានេះទៅដល់នោះដែរខ្ញុំម្យ៉ាងទៀតបើនាងសង្ស័យថាគាត់ជាឃាតករសម្រាប់អ្នកផ្ទះនាងនោះហេតុអីគាត់នេះនៅតែផឹកស្រាជាមួយគាត់ទៀតខ្ញុំមិនបាននិយាយប្រាប់នាងទេខ្ញុំក៏មិនចង់ដឹងដែរខ្ញុំមិនយល់ពីសម្ដីនាងទេខ្ញុំប្រាប់នាងទៅចឹងគឺខ្ញុំចង់ឲ្យនាងនៅឆ្ងាយពីសេះច្បងធំខ្ញុំនេះនិយាយពីស្អីនឹងខ្ញុំផឹកស្រាជាមួយអីយ៉ាងទៅតើមានតេតួយជាមួយនាងមិនឲ្យយើងតាំងយើងរត់ទៅតាំងឃើញលោកម្ចាស់ចង់ចិញ្ចឹមជាប់តើមានរឿងអីទេលោកគ្រូខ្ញុំចេញពីរាជធានីមកស្រុកសានហឺដោយសម្ងាត់អ្នកមកជាមួយគាត់នៅមានលោកម្ចាស់ឆាងផ្នែកមន្ត្រីទៀតប៉ុន្តែមិនមែនលោកម្ចាស់ឆាងនោះបានលោតចុះពីលើផ្ទះស្លាប់បាត់ហើយលោតចេញតាមមកសម្រាប់ខ្លួនតើគាត់មានរឿងអីរហូតដល់សម្លាប់ខ្លួនលោកម្ចាស់ផាន់ឮថាលោកម្ចាស់ទាំងពីរអ្នកនោះមិនមែនត្រឹមតែមកទីនេះតាមដានដល់សម្ងាត់ទេមែនទេលោកម្ចាស់ឆាងមកទីនេះគឺដើម្បីទៅស៊ើបរឿងក្តីមួយហើយដូច្នេះគាត់អត់មានមូលហេតុសម្លាប់ខ្លួនទេមុននេះលោកម្ចាស់ឆាងប្រាប់ខ្ញុំថាកុំឲ្យតាកតងជាមួយគាត់ហើយដូច្នេះខ្ញុំគ្រាន់តែចាត់អ្នកពិនិត្យសាកសពនិងសន្តិសុខតែប៉ុណ្ណោះបើលោកម្ចាស់ឲ្យខ្ញុំការពារលោកគ្រូលោកអញ្ចឹងខាងលោកម្ចាស់ឆាងលោកមានរៀបចំដែរទេមានតាខាងលោកម្ចាស់ឆាងខ្ញុំឲ្យធានប៉ាទៅការពារគាត់អាយអាយទៅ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 គួរឲ្យខ្លាចគាត់ស្លាប់មិនអាចជួយបានលោកមកទៀតប៉ាមានសិបដឹងមុខសញ្ញាអីទេលោកម្ចាស់សំណាក់ហួងគាត់ប្រហែលជាធ្លាក់ចុះមកពីខាងលើហើយពួកខ្ញុំរត់ចាញ់មកដល់ក្រៅស្រាប់តែឃើញគាត់ស្លាប់បាត់ហើយធិនប៉ាតើខ្លាចតើមានរឿងអីកើតឡើងនេះគាត់អាយុច្រើនហើយនៅធ្លាក់ចុះពីលើកន្លែងខ្ពស់ទៀតបាក់ឆ្អឹងកដៃនឹងជើងក៏បាក់អស់ទៀតនៅមានគេគួយខ្លាំងណាស់គាត់ខ្លាចខ្លាំងតោះលោកបងទីប៉ាបើបានបញ្ជាក់ថាមានគេសម្លាប់ទេអញ្ចឹងខ្ញុំឲ្យពួកសន្តិសុខសែងគាត់ទៅវិញក៏ល្អដែរពួកយើងបាទបាទសែងគាត់ទៅបាទអ្នកពិនិត្យសាកសពលោកទៅវិញត្រូវពិនិត្យម្ដងទៀតបាទអត់ត្រូវហើយក្រៃយប់មិញពួកអាយប្រហែលអ្នកនៅយឹមទីនេះរហូតមកចាស់សំណាក់តូចពួកខ្ញុំពិតជានៅទីនេះអត់មានតាណាទេអាមិញនេះភ្លឺនៅក្នុងបន្ទប់គាត់ភ្លឺរហូតឃើញតែគាត់ដើរទៅដើរមកក្រោយមកក៏ស្រាប់តែឃើញគាត់លោតចំអត់តែម្ដងបាននិយាយអញ្ចឹងពួកអាយឃើញតែគាត់ម្នាក់អត់មានឃើញអ្នកផ្សេងទេបាទមកចាស់សំណាក់តូចតាប់ពីគាត់ចុះទៅហើយពួកខ្ញុំនឹងយកមកធ្វើរហូតប៉ុន្តែ
មានរឿងអីហ្នឹងអត់មិនបានធ្វើចាំចង់ហូបចោលអញ្ចឹងមានរឿងបែបនេះផងគឺចាំមែនណាពេលញ៉ាំបាយខុសប្រងក៏ដឹងខ្ញុំដឹងហើយពួកអាចទៅវិញចុះបាទម្ចាស់ស្នាក់តូចតោះពួកយើងអេភិនប៉ាលោកចង់ចូលទៅអីលោកមកចាប់ផឹងផឹងឲ្យខ្ញុំការពារគាត់តែគាត់បែរជាស្លាប់មានមូលហេតុខ្ញុំត្រូវតែតាមស៊ើបអាម៉ាត់ច្បាស់លាស់អេអញ្ចឹងខ្ញុំទៅណាហេអ្នកប្រឹងត្រឡប់ទៅវិញទៅត្រឡប់ទៅវិញទៅណាណែអេលោកភិនប៉ាថាទៅស៊ើបច្បាស់ទៀតនឹងទៅនឹងទៅអូយអាយអូយអ្នកប្រុសចាំខ្ញុំផងអ្នកប្រុសអីថយចេញមើលបិទកបាំងផ្លូវចឹងផ្ដាស់មែនធីនប៉ាលោកមានចាប់អារម្មណ៍ឃើញអីទេកន្លែងនេះមើលមិនដាច់ថាមានមនុស្សមកទេប៉ុន្តែបាក់មានមនុស្សមកហេតុអីក៏លោកម្ចាស់ឆាងលោតចុះទៅត្រូវហើយគ្មានហេតុផលផងចម្លែកមែនមុននេះខ្ញុំអាននាំគាត់ទៅពិសាបាយនៅខាងក្រោមសុំដល់ថាតែមួយផ្លេតសោះលោកម្ចាស់ឆាងក៏ស្លាប់បានណាឬមួយក៏មានគេច្រើនលោកម្ចាស់ឆាងធ្លាក់ចុះពីលើនេះទេដឹងមិនអាចទេបើមានគេច្រើនគាត់នោះមិនមែនពេកធានប៉ះពិនិត្យសាកសពប្រកាសជាពិនិត្យដឹងថាមានគេចង់គាត់ចុះតែហើយនិយាយត្រូវអេអ្នកប្រុសហ្នឹងរឿងនេះមិនតក់ទោសមិនអ្នកប្រុសទេគាត់ឆ្លាក់គូអីខ្លាចណាស់ខ្ញុំខ្លាចហើយបើសិនជាព្រះស្មាមកដល់ថារឿងនេះពិបាកយ៉ាងនេះសោះលោកម្ចាស់ភឹងពឹងឲ្យខ្ញុំការពារលោកម្ចាស់ឆាងស្មាមកដល់ថាបើជាមានរឿងបបហេតុការឡើងបែបនេះបើសិនជារឿងនេះលេចលឺចេញទៅក្រៅតើខ្ញុំអាចឈរជើងនៅក្នុងពិភពគុណបានទេរឿងនេះត្រូវតែតាមស៊ើបឲ្យបានដឹងកម្មវិញចំណែកមេជាងទៀតដាក់នៅកន្លែងនេះតែមិនក៏សັບតែទៀនស្រក់ឡើងស្រក់ឡើងពេញកន្លែងអញ្ចឹងឯមនេះអេហាកន្លែងនេះដូចជាចំណែកមេរឿងនេះមានបញ្ហាធំបន្ទប់នេះប្រកាសជានាមមនុស្សចូលមកអីប្រកបជាមានមនុស្សចូលមកហើយអ្នកប្រុសខ្ញុំហើយពួកគេទាំងនោះមិនមែនជាមនុស្សទេអឯងដឹងស្អីខ្ញុំចង់ថាមុនពួកយើងចូលមកប្រកាសជាមានមនុស្សចូលមកអចម្លែកមែនគឺអ្នកណាតើប្រកាសជាធ្លាប់មានរបស់អីដាក់នៅទីនេះហើយនឹងកមុនទីនេះក៏សក់លេននោះហើយហេតុអីមិនបានជាខ្ញុំមើលមិនដឹងសំញាំមែនបើឯងមើលដឹងនោះខ្ញុំឲ្យឯងធ្វើជាពនាងវិញបើអាចចង់ដែរតាពនាងតានេះជារបស់ស្អីអាយ៉ាខ្ញុំមិនដឹងទៅខ្ញុំកំពុងតែមើលតែរបស់នោះត្រូវគេយកទៅបាត់ហើយដូច្នេះកន្លែងនេះប្រកាសជាមានមនុស្សចូលមកពនាងនិយាយតាមត្រង់ទៅខ្ញុំរត់ទៅខ្លាចទៅខ្លាចទៅហើយតែដូចមែនទេអញ្ចឹងយ៉ាងទៀតរត់ទៅយល់ថាក្នុងបន្ទប់នេះគ្នានេះមានក្បាលក្បាលបើនេះនេះអីនិយាយប្រាប់ស្អីនឹង
ភ័យស្ទើរស្លាប់ហើយនិយាយរួមរឿងនេះចម្លែកណាស់ពេលនេះខ្ញុំយករឿងនេះទៅប្រាប់ធេនប៉ាសិនអាយ៉ាក្រោយនិយាយឲ្យថាត្រប់ទៅរាជវាំងវិញហ៎នៅសុកសុកមានលោកម្ចាស់ឆាងណាម្នាក់ទៀតមកដល់ហើយនៅសុកសុកក៏ស្លាប់បាត់ទៀតហើយនៅសុកសុកក៏ធ្វើឲ្យពលាងងឿងឆ្ងល់ពេលនេះនៅសុកសុកក៏ធ្វើខ្ញុំទៅវិញមិនបានទេពលាង